បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ត្រីថ្មីយើងគឺចូលរាល់ថ្ងៃអញ្ចឹងបងប្អូនណាគឺយើងកាត់មួយមួយថ្ងៃអាចនឹងអស់1ទៅ2ក្បាលតែថ្ងៃខ្លះក៏អស់3ទៅថ្ងៃខ្លះក៏អស់1ទៅអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានត្រីសាម៉ុនស្រស់បញ្ជាក់បងប្អូនស្រស់ថ្មីស្រស់មកគឺនៅស្រស់ល្អមិនមែនត្រីកកនេះបងប្អូនបញ្ជាក់ឲ្យច្បាស់អញ្ចឹងគឺត្រីយើងថ្មីស្រស់មែនទែនហើយបងប្អូនតែចាំថាគ្មានត្រីកកណាឆ្ងាញ់ជាងត្រីស្រស់ទេបងបាទអញ្ចឹងចង់បញ្ជាក់អញ្ចឹងសម្រាប់មួយជាពិសេសតាក់ទងតម្លៃវាទៀតបាទធម្មតាអីវ៉ាន់យើងយកមកថ្មីស្រស់តម្លៃវារៀងថ្លៃជាងអាយើងកកអីហើយធម្មតាគ្មានវៀតណាមលក់ផលិតផលរបស់គេយកមកថ្លៃលក់ថោកទេអញ្ចឹងគេអាចនឹងចំណេញតិចតួចបងប្អូនបញ្ជាក់ត្រង់ចំណុចហ្នឹងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានត្រីថ្មីស្រស់បាទញ៉ាំទៅអត់ខ្លាចមានអឺគេហៅថាជំងឺបងប្អូនណាបាទញ៉ាំទៅដល់ទំនុកចិត្តបាទអនាម័យគុណភាពហើយជាពិសេសការរៀបចំទុកដាក់យើងគឺយើងបែបស្តង់ដារបាទមិនចេះតែរៀបរៀបឲ្យទៅបានពីដៃទេអញ្ចឹងបងប្អូនអាចកំងបានសម្រាប់ឈុតគឺយើងមានឈុតចាប់ពី5ដុល្លារ9កាក់10ដុល្លារ9កាក់15 20តាមបងប្អូនកំងបានទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាចង់បានត្រីថ្មីស្រស់ល្អញ៉ាំទៅមានសុខភាពល្អជាពិសេសគុណភាពល្អមែនទែនបងប្អូនណាកុំភ្លេចនៅអាស៊ានស៊ូស៊ីអាចកំងបានទាំងអស់គ្នាអរគុណច្រើន។